ទៅមនុស្សចាស់លើកទី2ណាអាលើកទី1យើងបាន2នាក់លើកមុនលើកនេះយើងរើស2នាក់ទៀតទុនគាត់ភេទស្រីអាយុ84ឆ្នាំហើយអ្នកខែពេកយើងអាយុ63ឆ្នាំចាយាយចាំទេយាយចា យូរយូរមកទឹកខ្លះគឺយើងទៅ មិនអីទេចាចាទី2ស្ងួនផានប្រុស នោះ អាយុប្រហែល78នោះ78ឆ្នាំចាអ្នកមើលខែលឿមឈុងអាយុ35ឆ្នាំហើយស្រី បាក់ខែទៅមើលម្ដង យើងអ្នកនៅជិតស្ម័គ្រចិត្តទេ បានទៅ ចាអរគុណបើស្ម័គ្រចិត្តហើយ សួរញ៉ាំគិតគាត់មើលទៅ ថ្ងៃណាយើងបានហូបឆ្ងាញ់ក៏អមអើយមកហូបមកចប់ទៅអើយទៅ អាចត្រឹមត្រូវដែរណា តែណាបងទេហើយទៅឲ្យគាត់ទិញផងកុំខ្លែង ចាចាំណាចាំខ្លួនឯងយ៉ាត់ភ្លេចថាអាចចាំអត់ទៅមើលខែមនុស្សចាស់ណាភ្លេចទៅបាត់នៅជិតផ្ទះយើងយើងអត់ភ្លេចទេតែចាំចាំមកគិតខ្លួននឹងឯងក៏ដល់អត់មិនអ៊ំស្វាងថ្ងៃណាមិនមួយចេះមួយចុះមួយទៅគឺវាបានហើយ មានបញ្ហាអីយើង មើលគិតណារឿងថ្ងៃនោះ ធ្វើប្រាប់គាត់ទៅថាមានបញ្ហាអីយើងរាយការណ៍មកឲ្យ ចាបើសិនតែគាត់ សមាគម មានបញ្ហាធ្ងន់ធ្ងរយើងរាយការណ៍មកឲ្យប្រធាននេះលោកប្រធាន សមាគមសមាគមបង សមាគមយើងណាដូចជានៅឡានលេននោះនោះ ចា មកធ្វើសមាគមដែលយើងអួតតែឧទាហរណ៍ថាយើងទៅអ្នកថេនក៏គាត់ดูជាកម្មមកអួយផងយើងអាចរៀបការទៅមីខាងធានសមាគមចាស់បាទក៏បានដែរ ចា បាទ អា គ្រប់ក្រុមនេះ ចតឡាន ទៅយើងពូខ្ញុំនឹងភាសាគ្នាយើងត្រូវបានអួយបានអួយណាព្រោះវាមិនដែលអត់ទេក្រុមយើងមិនក៏បងប្អូនចេះតែមិនយើងរੂបានជួយកើតបានខ្លះក៏មិនបានច្រើនទាំងស្រុងទេក៏មិនក៏បាន មកកាក់ 10 មកសៀន 10 9ក៏ប្រាក់3 4ម៉ឺនដែរ នេះក៏យើងនៅនៅបន្ទុកមួយទៀតលោកមានដែលឈឺធ្ងន់ទៅពេទ្យនេះយើងអត់ទាន់បានរោគអីនឹងទៅជួយគាត់ទេដែលគាត់ទៅដេកពេទ្យនេះ ចេះណាយើងអត់ជ្រើសរើសមានក្រនៅពេល យើងមិនដឹងថាគាត់មានអ្នកក្រអីទេនេះជាតំណាក់ការដែលគាត់ឈឺ ថា គាត់យ៉ា ចំហុយអុយទៅទាំងគ្រឿនហើយ កាមេរ៉ាកោ កាមេរ៉ា នឹងសម័យ ដាក់ស្រោមដាក់ផង ដាក់ដាក់ផងចំហុយផងគាត់លាក់ទុំស៊ូតខ្លាំង ក៏យើងត្រូវតែ នោះឯងអានេះក្រុមយើងនេះយើងជ្រើសរើសនេះមានជ្រើសរើសសម្រាប់យើងចាស់ទៅនេះដូចមើលប៉ាយយើងដូចមើលប៉ាយថាអាវខ្ញុំនេះក្មេងចេះចេះតែពាក់អាវវាសេដាក់ទៅអសរបស់កូនណាដែលចេះអាអានដូចស្ដាប់ផងហេតុដូចម្ដេចបានគេអុយមានអាវនេះវាមានមានពើនេះហើយវាមានប៉ាយនោះក្រោយមកទីស៊ីខ្ញុំអត់ចង់ពាក់អាវនេះខ្ញុំខ្លាចចំប៉ែងក្រោយទីខ្លាំងណាមែនណាវាគេដែរប៉ុន្តែខ្ញុំដូចឃើញតែកាត់ពាក្យថាខ្មាស់គេចេះមើលអសគេអ្នកមើលអសយីមកនឹងពីកអូគេហ៊ានពាក់អាវចេះចេះមែនហ្នឹងពើអាវ សម្រាប់យើងទាំងអស់គ្នាអេ ពើអាវអសរសេងក្រោយខ្ញុំនេះសម្រាប់មនុស្សដែលយើងវ័យចំណាស់ដែលយើងចាស់ទៅមុខនេះឯងគេទៀម តតគ្នា អុយទៅពេលឬក៏អុយទៅអត់ដូចថាអត់ថាម៉េចដូចយើងទៅពេលអត់ប្រាក់សេវាកម្មយើង ហ្នឹងហើយ សេវា ហ្នឹង កម្ម យើងអត់មានលទ្ធភាព សេវាសុខភាព សេវាសុខភាព សេវាសុខភាពកាត់ យើងអត់មានបានធានារ៉ាប់រងយើងអត់មានបានក្រែក្រែអីយើងមិនអស់លុយ ជួយខ្លួនឯងទៀមទា វាអស់លុយ ទេណាកូននោះលើកមុនម្ដង ក្នុងក្រុមយើងសមាជិកយើងនេះយើងត្រូវជួយគ្នាអញ្ចេះណា សឿមប្រើណាមុខអុយនិយាយចុះចប់អូ ហើយក្នុងខែនេះក៏ខ្ញុំក៏បានក្នុងខែមួយនេះខ្ញុំក៏បានចុះសួរសតុកកុមារដែលក្រេះក្រិនមិនគ្រប់គីឡូចាក្នុងភូមិចិនអាសាយនេះកុមារក្រេះក្រិនមាន10នាក់ដែលអត់គ្រប់គីឡូចាបានចុះសួរសតុកយករបាយការណ៍ទៅឡើងនៅខាងទស្សនៈភពលោកហើយ ក្រិមក្រិម ចាខ្ញុំរាយការណ៍អស់តែប៉ុណ្ណេះឯងសូមអរគុណ បាទតបន្តិចទៀតព្រោះយើងម៉ាញ់ខ្ញុំនិយាយពីដើមម៉ាញ់ដើមម៉ាញ់ថាចង់ឲ្យសមាជិកចូលមែនណា ចា ដល់ហើយយើងឃើញជាអីបានមិនបានសមាជិកថ្មីចូលមកនេះហើយណាបឹកហុចណា ចូល បានបាទចូលវឹកក៏ចូលហើយប៉ុន្តែចាំទីចុះតាមទៅនៅអារឿងដូចថាគិតចូលគិតខ្ញុំនិយាយប្រាប់ពីគិតគាត់មិនគិតចូលដែរគាត់ថាចូលក្នុងក្រុមនេះក្នុងមួយឆ្នាំបងបងបដិភាគ10000បងប្អូនថាទូថា10000នោះយកទៅណាខ្ញុំយកទៅចាយឬក៏មិនយល់អត់ បងប្អូនគួរតែយល់ផងព្រោះម៉ែយើងមួយចំនួនក៏អត់យល់ទេថាប្រាក់នេះយកទៅចែកគ្នាវីណាអត់មានទេបងប្អូន ចេះគ្នាវា គ្នាវីប្រាក់នេះស្រួលនោះសម្រាប់ជួយក្នុង សមាជិកក្នុងក្រុមយើងនេះដែលអាចដែលគិតជួបប្រទេសសម្បាក់វិញរយណាបានគឺយើងយកប្រាក់និភេទនេះយកទៅជួយណា អនៅមួយទៀតខ្ញុំភ្លេច នោះហើយមួយកណ្ដឹងមួយទៀត ថ្ងៃដែលយើងដែលលោកមួយមុនមក27អង្គនោះយើងដកប្រាក់បដិភាគនេះឯង អស់6 ជួយគាត់ ឡើងចុះ ណា អត់ទេហ្នឹងចាំឲ្យអនរីកា ជួយ ចាអត់អី តាមធ្វើបន់ប្រទៀន ចាអស់ណែ60000យើងជួយទៅក្នុងបាងស្គលនោះអស់50000យើងទិញថ្នាំឲ្យលោកតែលោកគាត់ខ្យល់គាត់អុយទៅរៀកអុយទៅដែលលោកអត់ល្មួយនោះយើងចូល10000ទិញថ្នាំអស់2ដល់100000ជាងទិញថ្នាំប្រគេនលោកថ្ងៃនោះណា ទ្រពទាំងប្រាក់ញាតញោមទាំងអស់ដែលចូលម្នាក់5000 2000 3000ខ្ញុំអ្នកទៅទិញចាបាន5 100000ជាងចាបើខ្ញុំទិញអស់តែ2 100000ជាងទេឆ្នាំនោះជិតក្រុមមុខចា ខ្ញុំទិញអ អើ ស់ បង 5000 ប្ ដែរ អូនឆ្នាំលោក ឆ្នាំបានមកធំប៉ុណ្ណេះ ទិញអស់5000ដាក់ដែរ អុយស្រោគ្នាទៅ មិនសប្បាយចិត្តទេបងប្អូនដែលបានចំណាយហើយបានឃើញលោកមកក្នុងព្រាងចេះ សប្បាយ ជាខ្ញុំសប្បាយចិត្តដាច់បាយហ្មងប្រមាណក៏ខ្ញុំអត់ឃ្លានដែរអត់ឃ្លានដែរ ហើយអត់ស្ដាយ សប្បាយ